បេះការចុហួយពួរក្រហមនេះកំអាលពួរក្រហមនេះអានេះពួរក្រហមនេះខុសណ៎នេះអាយើងបេះកាមុនពួរកាឈូនេះកាចុហួយពួរក្រហមនេះឃើញអត់ក្រហមឆេះហ្មងហើយនោះអានោះក្រហមនេះនោះក្រហមយូមកយូមកយូមកអូសំបោមែកាត់អឺផ្លែព្រះញោមនោះអានោះនេះនោះតោះដល់លេងលេងខ្នោះហើយអត់នេះអត់ទេអានេះពួរនេះទេកំបេះពួរអានេះនឹងយ៉ាមើអូក្រហមមើមើលឡងបែនេះមួយកាចហួយញោមកាចហួយពួរក្រហមពួរសពួរកាឈូកសម្បោអានេះញោមមើលនេះវាពួរលឿងវារៀងលឿងតិចរៀងលឿងហើយតែពីអានេះវាស្អាតនេះឃើញទេពួរលឿងនេះកាននេះមួយខ្នេះពួរក្រហមនេះមកឡកាច់ម្ដងនេះពួរក្រហមនេះអូនំបោកនេះពួរក្រហមហ៎នៅយើងនេះពួរសនឹងពួររឹងលឿងកាច់ឈូកនេះពួរក្រហមនេះតឡងនេះមួយតឡកាប់ហ្នឹងផៃព្រះបានហើយអានេះមួយទៀតមកណែនេះឡោះទៅឡោះនេះកាន់ពោច្រើនពោញាតិញោមទាំងអស់គ្នាការចុហួយគឺមានជាច្រើនប្រភេទនៅតំបន់នេះមានពូលឿងមានពូសមានពូកាឈូកហើយនៅពូក្រហមឥឡូវនេះគឺថ្មបេះពូក្រហមញាតិញោមបងបេះផ្លែព្រះសូមយោមទាំងអស់គ្នាកំពុងទស្សនាបានសុខសប្បាយទាំងអស់គ្នាតែការនេះយើងយកទៅដាក់ធោញោមទៅដាក់ធោដាក់ទឹកតិចទៅគឺវាមិនសឹកស្ពូនទេញោមអឺការជួយនៅតំបន់នេះមាន4ពូញោមមានពូសមានពូក្រហមមានពូលឿងមានពូការឈូកពូរៀងស៊ីជំពូអូប៉ុន្តែដល់ពីការវិជិញមកគឺពូស្វាយស្អាតណាស់ដល់គឺថ្មបេះឃើញហ៎អូនេះស្អាតណាស់សូមបុណ្យកុសលដែលកើតអំពីការថ្វាយព្រះពុទ្ធរូបនៅក្នុងព្រៃសង្ឃសកុមរូបពន្ធនៅថ្ងៃទី13ខែ8 2019នេះសូមជូនបុណ្យកុសលដល់ញោមប្រុសស្រីនៅក្នុងប្រទេសក្រៅប្រទេសជនរួមជាតិខ្មែរជាទីគោរពស្រឡាញ់អ្នកអស់គ្នាបានស្ដីសុខបានស្ដីចម្រើនតរឿងទៅសូមឲ្យពុទ្ធសាសនាជាទីពឹងទ្រឹងលើករបស់ញោមញាតជាទីគោរពស្រឡាញ់របស់ញោមញាតប្រុសស្រីទូទាំងពិភពលោកបអាត្មាភាពមានតែផ្សាយនៅអំពើល្អជូនបុណ្យកុសលអ្វីដែលយើងធ្វើគឺសម្រាប់ឲ្យញោមអស់គ្នាបានសុខសប្បាយអស់គ្នា
្នាបងដើមកាជួយនេះកុំតែយើងទៅជីកមើមវាទៅកាប់ដើមវាទៅកាប់ខាងលើក៏អីញោមអាចដោះវិញបានប៉ុន្តែបើយើងក្រកាប់ប្រហ្នឹងអីទេបើយំទៅជីកយកមើមវាមកគឺអាចផុតហើយបើធ្វើយ៉ាងណាយើងគួរស្រឡាញ់កាជួយនេះបានច្រើនហើយបើសិនជាញោមបងប្អូនគ្នាដាំឲ្យច្រើនណាញោមដូចនៅភ្នំអំពិលវិញណាគឺល្អមែនតើបងល្អមែនតើគួយគន់មើលទៅគឺសត្វតែកាជួយញោមមើលទៅក្នុងនេះមើលណាអូសត្វតែកាជួយញាតិញោមចាំនេះនៅកាន់នេះណ៎ញោមមើលកាជួយរីកជ្រងហ្មងញោមវាមិនច្រើនប្រហែលទេញោមប៉ុន្តែគាត់ថាវាអាចញាតិញោមមកធ្វើអារម្មណ៍សោះស្រាយបានណ៎គូនេះណ៎ហើយកូនពីម្សិលយើងបានទៅអាកលេសផ្កាអាផ្កាស្មៅដ៏ស្រស់ស្អាតហើយលោកបងបានប៉ោះញោមឃើញខមមិនគាត់ថាអូស្រឡាញ់ណាស់នេះគិតមិនដែរមើលណាហើយមិនមានរំដេទៅដល់កលេសផ្កាហ្នឹងដល់កលេសធម្មជាតិសบายនិយាយធម្មជាតិអ្ហ៎ធម្មជាតិហឺហើយបែបកាយថ្វាយព្រះញៀនកាឈូកហើយនឹងកាជួយញៀនគាត់ថាមួយណាស់ល្អជាងណាគាត់ថាទាំងពីរបែបហើយទុកបានយូរដូចគ្នានោះអានេះបានមកម្សិលនេះហើយអត់មើលយើងបេះគ្នានោះនោះស្រស់ប្រោកអានេះហើយអ្វីដែលសំខាន់គឺផ្កានេះវាមានពួរច្រើនដូចកាឈូកដែរហើយញោមមើលស្អាតណាស់ញោមនេះតោះនេះតោះនេះនោះបាក់អាក្របមួយនេះនោះតោះចុះអារីនេះមិនបានយូរទេនេះបាក់អាក្របទៅអូធានីនេះណាអូច្រើនមែននំដុំនេះអឺចូលវសាញោមដឹងអត់អឺឆ្លុះមិនព្រៃកលែងរងាវកុកបើញោមចូលតាមតាពាំងទៅបើឃើញកុកបាត់អស់លីងហើយជិះយោមើលណ៎ណ៎អូក្រាក់ខ្សែខ្សែទៀងនេះញោមមួយខ្សែខ្សែទៀងនេះខ្សែទូចដាក់យកជិះអូចឹងរៃដល់ចឹងយ៉ាប់បាទចុះឡាតាន់ទៀកជៀសទៅអីទុកវិសັດទៅបានរស់សុខសប្បាយអូច្រើនញៀនច្រើនមែនតើកាជួយម្ដំនេះវាវាលរឿងពេចផងអូផុសឡើងខុញនេះតំណងណាអឺណាទៀបអឺពើក្រហមអូដល់ក្រោយពីកាប់ទៀបនេះវាកាច់កដែរផ្លែគេផ្លែកបុកហឺផ្លែកបុកផ្លែកបុកមែននេះនេះអាកបុកនេះគេឆាន់នេះគេឆាន់ណានេះឆាន់ផ្លែឆាន់កេរីតាមតែដើមវាយកស្លោខ្ទិះអឺផ្លែកបុកអូអត់ទោះហើយតានេះមកជួយទេទៀបអឺខ្ញុំឃើញហ្នឹងពួរវាស្វាយដល់ពីអាផ្កាវាចេញមកមួយទៀតណា
នេះនេះអាផ្កានេះពោះស្វាយហ៎អីគេដែលលងបេះហ្នឹងណានេះវាព្រឹកសម្បូរគេដាំខ្នោះគេដាំអូកន្លែងនេះបទុកមកទីនេះអូយនោះមើលអូកាចហួយអស់ទោះហ្មងអូគេដាំគេដាំដើទៅបាទការជួយនេះអូគេដាំនេះទៅហ្នឹងនោះការពើលឿងការពូអសពើក្រហមស៊ីជពូទេនោះពើកាឈូកអូជួយកាច្រើនណោះណោះនេះនោះខ្ញុំក៏ដាំដាំយើជុកជុកជុកខ្ញុំក៏ដាំក្របថ្នោតនោះកំពុងតែដាំហើយដាំរອບព្រំបដើបាយញុកមកជួននេះមកកុំកាប់អស់ហួរផ្កាចហួយដោះចំណាទីក្នុងអូនោះអូនេះនោះសំព្រៀតអាផ្កាចហួយនោះញោមមួយនោះជួក្នុង